ដូនពេញរាជធានីក្រុមប្រកួតបានចំនួន87ដងអ្នក77ចាញ់10ឆ្នាំ2ក្រុមប្រកួតបានបច្ចេកទេសរបស់គេចំនួន3ដងលោកលោកស្រីអ្នកកញ្ញាក៏សូមស្វាគមន៍ដល់កីឡាករបង្គោលក្រហមនៃព្រះរាជាណាចក្រកម្ពុជាអ្នកលេខកំចាស់ជើងបរិយមកៃកូនចាំបីរាជាណាចក្របង្គោលជាទីមានអាយុ22ឆ្នាំក្នុងមួយម៉ែត្រ72ទម្ងន់65គីឡូក្រាមដូចគ្នាជាឆ្លងពីគូបានចំនួន89ដងឈ្នះ61ចាញ់20សម្បត្តិជាគ្រួរពីគូដៃបច្ចេកទេសរបស់គេចំនួន27ដងលោកលោកស្រីនិងញាតិក៏សូមសង្កត់ដល់កីឡាករមកពីព្រះរាជាណាចក្រថៃហើយនិមន្តវិទ្យាហោព្រះបាទគុណយ៉ាងណានេះគឺជាប្រព័ន្ធមួយសំខាន់ដែលសមាជិកជួយសម្រាប់ការរួមគ្នាផ្ដល់ជាអន្តរជាតិកម្ពុជាថៃលក្ខណៈមកបាយមួយទឹកប្រាក់4នាទីមានចៃក្រមទទួលបន្ទូលទេមានតែលោកអាចារ្យដែរលោក